មនុស្សប្រុសស្រីណាកើតឆ្នាំរកានាមជាសត្វមួនពងយៈប្រុសធិតដែកទន្សាកំណើតថ្ងៃអង្គារសេរីសួស្តីនៅជង្គង់ឆ្វេងរបស់ព្រះព្រំមូលប្រលឹងនៅដើមកបាសទេសនិងដើមកស៊ូអាសាសុទឹកជួយដីផងណាមនុស្សរស់នៅមានភាពស្អាតស្អំចូលចិត្តអនាម័យចូលចិត្តភាពស្អាតវិចារសភាពរៀបសារមានចិត្តបន់ស្រឡាញ់យុត្តិធម៌ឆ្លាតជាទីពឹងពាក់នៃជនទាំងឡាយតែមនុស្សឆ្នាំរកានេះឆាប់ខឹងឆាប់បាត់មិនចេះគុំគួនមិនចេះរញ៉ាំរញ៉ូវតែពេលខ្លះក៏រៀងសាំញ៉ាំបន្តិចបើចង់ហូបអីធ្វើដោយដៃខ្លួនឯងមានតណ្ហាខ្លាំងឆាប់ស្រឡាញ់ឆាប់ណាយដូចនេះបើមានគូក្រងគូក្រងមកខាងទៀតត្រូវយល់ពីបញ្ហានេះមុខរបរគួរធ្វើគ្រូបាត់ជ័យមេធាវីការងាររដ្ឋបាលការធ្វើស្រែចំការគឺពុំសូវកប់ឡើយចិត្តក្លាហានមោះមុតតែពីតូចរៀងអភ័ព្វបន្តិចធ្វើគុណលើអ្នកដទៃបានទោសមកវិញកម្មចាស់គឺអ្នកដទៃនិយាយល្អនឹងមុខក្រោយនិយាយដើមប្រយ័ត្នប៉ះពាល់ជុលទង្គិចរបួសស្នាមច្រើនចវាយស្រឡាញ់ចូលចិត្តមនុស្សប្រុសស្រីណាកើតឆ្នាំរកាចំខែ7ខែ1ខែ8ខែ2មានបុណ្យវាសនាខ្ពស់តែរៀងឆ្មើងឆ្មៃបន្តិចចូលចិត្តជួយអ្នកក្រតែធ្វើគុណបានទោសសម្រាប់មនុស្សប្រុសស្រីណាកើតឆ្នាំរកាចំខែ6ខែ12ខែ10ខែ4មានវោហារស័ព្ទអអ្នកដទៃគោរពរកស៊ី2